រឿងថ្ងៃនេះអរគុណលោកហើយបាក់កុំតែលោកកុំពីអរគុណមិននិយាយទេថ្ងៃនេះនឹងត្រូវអរគុណគេគឺគេដាស់តឿនខ្ញុំអរគុណឯងហាញក្មេងតូចអរគុណឯងការពារខ្ញុំនេះជាកូនលោកឯងលោកអាយុ20ឆ្នាំមានកូនហើយចុះម្ដាយក្មេងបើគិតតាមអាយុខ្ញុំអាចធ្វើជាដូនតារបស់គេទៀតផងក្មេងតូចអាចជាដូនតារបស់អ្នកណាខ្ញុំគេជាកូនរបស់បងជាដូនមួយរបស់ខ្ញុំអញ្ចឹងសោះជកអត់ទេខ្ញុំគ្រាន់តែមើលគុជនៅលើទ្រូងរបស់នាងកំរត់ឯងតែមកថ្មីមែនទេខ្ញុំđãឃើញឯងសោះមែនហើយរើមកនៅជាមួយលោកតាលោកយាយប៉ុន្តែលោកតាលោកយាយដូចជាមិនស្រឡាញ់ខ្ញុំសោះហើយហេតុអីឯងមានមុខមាត់គួរឲ្យស្រឡាញ់លោកតាលោកយាយមិននឹងអាចមិនស្រឡាញ់ឯងមិនយល់ទេលើលោកនេះគ្មានអ្នកណាស្រឡាញ់ខ្ញុំទេខ្ញុំជាផ្កាយដុកកន្ទុយមានមនុស្សស្រឡាញ់ផ្កាកុលាបហើយមានមនុស្សស្រឡាញ់បាយហឺណែខ្ញុំយកគុជដែលខ្ញុំស្រឡាញ់បំផុតឲ្យនាងមួយសង្ឃឹមថ្ងៃក្រោយជួបគ្នាបានច្រើនល្អទេល្អត្រូវហើយឯងឈ្មោះអីដែរទៅយើងទៅផ្ទះវិញត្រូវចាំណាផ្កាយបាយហឺឲ្យសំដំឡៃត្រូវស្រឡាញ់គុជនេះគឺមនុស្សដែលខ្ញុំស្រឡាញ់ជូនពាក់វាយូរហើយខ្ញុំកាលពីនៅតូចបានឲ្យគុជមួយទៅក្មេងស្រីម្នាក់ដូចគ្នាបេះបិទជាមួយនាងបើជានាងមែនអញ្ចឹងកាលនោះពេលដែលខ្ញុំឲ្យគុជទៅនាងខ្ញុំគួរតែឈឺបេះដូងទើបត្រូវមិនមែនប្រកាសជាមិនមែននាងទេចាំបានថាក្មេងប្រុសដែលឲ្យគុជមកខ្ញុំដៃស្ដាំអត់មានដែរទេតែគេមានមិនមែនគេទេអ្នកដែលឲ្យគុជខ្ញុំមិនមែនគេទេប្រហែលជាខ្ញុំចំណាប់ខុសហើយអញ្ចឹងអ្នកឲ្យគុជនាងណាទៅប្រហែលឆ្នាំមុនគេស្រាប់តែទៅបរទេសបាត់ដល់ពេលនេះខ្ញុំនៅគ្មានដំណឹងគេសោះមើលទៅខ្ញុំគិតច្រើនពេកហើយលោកគិតអីគ្មានអីទេខ្ញុំកំពុងតែគិតថាធ្វើយ៉ាងម៉េចទើបអាចយកស៊ុនមីមីធ្វើជាអ្នកតំណាងបានព្រោះខ្ញុំមិនចង់រៀបការជាមួយនាងទេខ្ញុំដាស់តឿនលោកប្រញាប់ត្រៀមធ្វើជាកូនកំឡោះទៅស៊ុនមីមីគឺជាតារាលំដាប់ទី1កម្រធ្វើជាតំណាងផ្សាយពាណិជ្ជកម្មណាឈើនាងចាំតែមើលទៅទៀនណាពួកយើងទៅស្មានមកដល់ថាការរស់នៅរបស់មនុស្សលោកជាសុភមង្គលយ៉ាងណាបើអាចនៅទីនេះមួយជីវិតក៏មិនអន់មានអីមិនល្អក្រែងថាខ្មោចជាមនុស្សស្រីតែមិនក៏ជាមនុស្សប្រុសវិញគូស៊ឺអ៊ីអើយលោកឆាប់ជួយផងឆាប់ជួយខ្ញុំផងទៅលោកអើយលោកអើយហើយលោកតាប្រអិនការប៉ិតលោកតាសោះឲ្យភ័យចង់ងាប់ទៅហើយនេះឯងបើจะនៅមានអារម្មណ៍នៅទីនេះមើលទូរទស្សន៍ទៀតអីថ្ងៃកំណត់អាយុ26ឆ្នាំរបស់គូស៊ឺអ៊ី2សប្តាហ៍ទៀតផុតកំណត់ហើយពេលវេលាកាន់តែគៀកហើយឯងដឹងពីលទ្ធផលបំពេញភារកិច្ចមិនចប់ជាអ្វីដែរឬទេធានាបំពេញភារកិច្ចចាប់នេះគឺជាវិធីដែលលោកប្រាប់ខ្ញុំថារកឃើញស៊ុនមីមីនេះខ្ញុំចំណាយលុយច្រើនណាស់ទើបអាចស៊ើបដំណឹងបានថ្ងៃត្រង់នេះស៊ុនមីមីប្រកាសជាមកទីនេះអាចកំងជួបជាមួយនឹងខាងបណ្ដាក់ទុនពួកយើងធ្វើសកម្មភាពស្ងាត់បានហើយណាល្អជាងវ៉ាន់មិនគេនៅទីនេះខ្ញុំសង្ឃឹមថាបន្តមកទៀតពួកយើងសហការគ្នាអាចយកអ្នកនាងធ្វើជាតំណាងបានអញ្ចេះចុះខ្ញុំទៅវិញរងចាំដំណឹងអ្នកនាងចាបានចិត្តស្មោះរបស់កែនយោជាងខ្ញុំនឹងពិចារណាឲ្យម៉ត់ចត់អើយណាចាប់ទេអ្នកនាងស៊ុនឈប់សិនលោកជាសួស្ដីខ្ញុំជាបុគ្គលិករបស់ក្រុមហ៊ុនយ៉ាវស៊ីងចង់ជជែកជាមួយអ្នកនាងបន្តិចពីរឿងអ្នកតំណាងសំទោខ្ញុំមិនដែលធ្វើអ្នកតំណាងទេអ្នកនាងស៊ុនពួកខ្ញុំនឹងដាក់លក្ខខណ្ឌដល់ឡបំផុតឲ្យអ្នកនាងណាបើលោកបញ្ចេញទៀតខ្ញុំហៅសន្តិសុខហើយអ្នកនាងស៊ុនអ្នកនាងពិចារណាបន្តិចទៀតទៅសន្តិសុខអ្នកនាងស៊ុនពិចារណាផងទៅអ្នកនាងស៊ុនឲ្យកាខ្ញុំមកដល់ទៅអ្នកនាងស៊ុនខ្ញុំអត់តម្លៃនាងឲ្យខ្ពស់អ្នកនាងស៊ុនអើយយោក្រៅនេះជាបោកថ្លៃខ្ញុំតាខានជួបគ្នាប្រហែលថ្ងៃខ្លាយជាបែបហ្នឹងហើយយ៉ាងម៉េចបោកស្អីខ្ញុំឲ្យលុយចិញ្ចឹមមិនគ្រប់